你想起屋企靜靜地，我又靜靜雞想同你鬥氣。如果有日返到屋企你唔喺度，我坐喺度開大到嗨翻都冇人投訴話我嘈，冇人同我嘈，耳根清靜到想做乜都可以照做。但係補身嘅湯我自己唔識煲，夜晚趕 proposal 就咁瞓咗喺度，冇人為我鋪好個床鋪。聽朝早冇咗你把聲又醒。過去每一天就在你身邊，望住對方千變百變，一種會厭太多感覺會變，朝見晚見，等到你走到遠方說句再見，才漸漸又想起昨天，留心點這關心最暖，無端端又想講句你知沒天我都會想再見。有冇緣同你會變仇人，有冇緣同你變最相襯，某個時辰同你有緣，我只會發覺你嘅出現實在高過心。每一天就在你身邊，就是隔了一寸半寸也不看見，也許感覺會變，相處兩遍先發覺跟你每天也要再見。咁多年嚟都對住你，你喺度我又勞氣，唔喺度我又想起你想起，屋企靜靜地我又靜靜雞想同你鬥氣。ค่ะលោកប្តីអ្នកទាំងពីរឈប់ធ្វើអញ្ចឹងទៅបានទេអ្នកទាំងពីរឆ្លោះគ្នាធ្វើឲ្យខ្ញុំហត់ចិត្តខ្ញុំរងសម្ពាធនៅកន្លែងធ្វើការគ្រប់គ្រាន់ហើយអ្នកទាំងពីរមិនខ្វល់ពីអារម្មណ៍ខ្ញុំមិនអីទេប៉ុន្តែកុំបង្កបញ្ហាឲ្យខ្ញុំទៀតញ៉ាំខ្លួនឯងទៅលោកប្តីค่ะមើលឯងចុះធ្វើឲ្យខ្ញុំនឹងខានមិនសប្បាយចិត្តឯងជាអ្នកទូពាន់ឆ្នាំរបស់គ្រូសាកើមែនហេតុអីលើកណាក៏ជាកំហុសខ្ញុំដែរដោយសារតែម៉ាក់ជាម៉ាក់ក្មេកទៅមិនចេះខុសមែនទេខ្ញុំខុសដែលឲ្យឯងរៀបការចូលគ្រួសារកើហេតុអីបានជាម៉ាក់មិនចូលចិត្តខ្ញុំគ្រប់យ៉ាងអញ្ចឹងម៉ាក់ក្មេកខ្ញុំមិនចូលចិត្តឯងធ្វើកូនប្រសាគ្រួសារកើតាំងពីថ្ងៃដំបូងខ្ញុំស្ដាយក្រោយណាស់ដែលឲ្យឯងខ្លាចជាកូនប្រសាគ្រួសារកើម៉ែក្មេងខ្ញុំសូមវល់កុំដេញខ្ញុំអីនៅខាងក្រៅខ្យល់ខ្លាំងភ្លៀងខ្លាំងឲ្យខ្ញុំទៅណាដែរម៉ែក្មេងត្រូវហើយម៉ែដើម្បីចៅរបស់ម៉ែកុំបបាយពួកយើងកុំបណ្ដេញអាលីអីចូលដល់ឯងមានឈាមរបស់គ្រួសារចាងថ្ងៃនេះយើងមិនបណ្ដេញឯងទេបើឯងរំខានយើងទៀតយើងនឹងរកប្រពន្ធចង់ឲ្យកូនប្រុសយើងយកឯងទៅដាក់នៅកន្លែងត្រជាក់មិនឆាប់ក្រោកឡើងមកស្រីចម្រៃអរគុណម៉ែក្មេងលោកប្តីបងហត់ណាស់ទៅងូតទឹកហើយសុំទោសអូនសំឡាញ់បងមិនគួរខឹងចឹងទេអូនទេដែលត្រូវសុំទោសអូនមិនគួរឆ្លោះជាមួយនឹងម៉ាក់ក្មេករំខានដល់បងនោះទេត្រូវហើយតើបងតាណាខ្លះមិញនឹងមិញទៅញ៉ាំអីហើយបើកឡានដើរលេងចាអាទីណានាងទៅរកបងតាមែនទេនាងរកបងតែបងចង់នៅម្នាក់ឯងមកផ្លែនណាអូនអញ្ចឹងទៀតហើយអត់ទេលោកប្តីមិនអញ្ចឹងខ្ញុំបង្កើតកូនមួយឲ្យបងទៅមិនក៏ស្រាប់តែចង់យកកូនគ្មានយ៉ាងម៉េចទេចង់ទុកដំណាក់ឈាមខ្លះឲ្យគ្រួសារកើអូនមើលរឿងច្រើនពេកហើយចង់ទុកដំណាក់ឈាមក្រែងបងក៏ចូលចិត្តក្មេងដែរមិនអញ្ចឹងមែនបងចូលចិត្តក្មេងតែបងទៅបដូរការងារត្រូវប្រឡងឲ្យជាប់បងយល់ថាមិនទាន់ដល់ពេលទេបង្កើតកូននឹងប្រឡងការងារជាប់មិនអាចប្រជែងគ្នាបាននោះទេគឺអូនជាអ្នកពោពោះរឿងកើតបងមិនបាច់បារម្ភទេអូនមិនចង់យកកូនមកចងជើងបងទេអូនមិនមែនចង់ជើងបងទេអូនចង់ថែរក្សាគ្រួសារយើងនិងទំនាក់ទំនងយើងឲ្យបានល្អគ្រួសារយើងទំនាក់ទំនងយើងមានបញ្ហាអីទៅម៉ាក់ក្មេកនិងអាទីណាគឺជាបញ្ហាធំបំផុតរបស់ពួកយើងបងប្រាប់អូនហើយបងនិងអាទីណាគ្មានស្អីទេបងដឹងទេ
មិននេះខ្ញុំឃើញម៉ាក់ក្មេកមកខាងកាន់ដៃបងនិងមកខាងកាន់ដៃគេអូនស្មានតែបីអ្នកបងជាគ្រួសារហើយអូនជាអ្នកក្រៅទៀតក្នុងចិត្តអូនមិនស្រួលសោះអូនខ្លាចណាស់ បងប្រាប់ឲ្យថាអូនមិនបាច់ខ្លាចទេអ្នកម៉ាក់មិនចូលចិត្តអាទីណាមិនចឹងក៏មិនបញ្ជូននាងទៅរៀននៅបរទេសដែរ បងថាម៉ាក់ក្មេកបញ្ជូននាងទៅរៀននៅបរទេស មែនហើយគឺអ្នកម៉ាក់ជាអ្នកចំណាយលុយស្វែងរកសាលាដើម្បីឲ្យនាងទៅរៀននៅបរទេស អញ្ចឹងមានន័យថាគឺដោយការគាត់បំបាយពួកយើងអញ្ចឹងចង់ឲ្យអូនបែកបងបែបហ្នឹងមានន័យថាម៉ាក់ក្មេកបង្ខំឲ្យបងនិងអាទីណាបែកគ្នាតែមិនមែនមនុស្សចេតនាពួកបងខ្លាចជាសាបនោះទេមានន័យថាពួកបងនៅមានអារម្មណ៍ចំពោះគ្នាទោះជាបងមិនបាននាងក៏នៅមានឱកាស មានន័យថាអូនគ្រាន់តែចង់ឆ្លោះជាមួយបងរឿងខ្លះគិតទៅស្មុគស្មាញណាស់ពីមុនអូនមិនអញ្ចឹងទេ ពេលមុនបងមិនដែរបែបហ្នឹងទេបងមិនដែរនិយាយដាក់ខ្ញុំខ្លាំងនឹងកាយបែបហ្នឹងទេបងប្រែប្រួលទាំងស្រុងតាំងពីអាទីណាបង្ហាញខ្លួនម្លេះ ណែអូនកុំនិយាយជ្រុលពេក បងមិនក៏ហ៊ាននិយាយថាគ្មានទំនាក់ទំនងផ្ទាល់ខ្លួនរវាងបងនិងនាង គ្មានទេប៉ុន្តែបងប្រាប់ក៏អូនមិនជឿដែរ លើកមុនបងនិយាយថាបងចូលចិត្តក្មេងណាស់សុកបងស្រាប់តែនិយាយថាមិនចង់បានកូនតែខ្ញុំជឿបងយ៉ាងម៉េចទេ បានហើយបងមិនចង់ប្រកែកជាមួយអូនទេស្អែកបងត្រូវធ្វើការ អេបងចង់តាណាអេវ៉េអើយ យ៉ាងម៉េចហ្នឹងបងស្រីអូ បងស្រីអូ បងស្រីអូ អៃរីចាត់ការ អូបាត់គ្មានបញ្ហាទេ បងស្រីអូបងមកជិតហើយមិនមែនខ្វល់ពីការងារអេវ៉ារត់បាត់ទេដឹង មិនបាននិយាយថាខ្ញុំចង់ដេកគាត់ទេឲ្យមនុស្សដែលមិនពាក់ព័ន្ធចេញទៅ បងមិននិយាយតែខ្ញុំនិយាយអពុនទើបឡើងតំណែងជានិពន្ធនាយកគួរតែមានអវិបតខ្លួនខ្ញុំឃើញថាបន្ទប់របស់បងគឺមានទេសភាពស្អាតនិងធំទូលាយទើបចង់ចែកឲ្យនាងពាក់កណ្ដាលបងមិនចំទាស់ទេមែនទេ ម៉ាការប៉តេ ការពិតទៅបើនាងមិនចង់បែងចែកបន្ទប់ជាមួយអ្នកដទៃខ្ញុំនឹងឲ្យបន្ទប់ទាំងមូលទៅនាងឡោះទេ ទីនេះមិនមែនកន្លែងក្មេងលេងបើចង់លេងត្រឡប់ទៅជាន់ទី8វិញទៅខ្ញុំគិតថាពេលនេះប៉ាលោកក៏មិនចង់ឃើញការលេងសើចរបស់លោកបែបនឹងដែរ ប៉ាខ្ញុំការពិតប៉ានឹងម៉ាក់ទៅអឺរ៉ុបបាត់ហើយបើគាត់ចង់ប្តឹងខ្ញុំទាល់តែគាត់មកវិញបងមិនដឹងថាគាត់ទៅអឺរ៉ុបទេខណៈដែលប៉ាខ្ញុំមកនៅហុងកុងខ្ញុំនឹងគ្រប់គ្រងការងារទាំងអស់របស់អេវ៉ាជាម្ដងអាសន្ននឹងបដូរអាហ្វីសគ្មានបញ្ហាទេខ្ញុំគិតថាគួរតែមានសិទ្ធិសម្រេចនៅលើខ្ញុំតែម្នាក់ឯងទេមិនថាអញ្ចឹងល្អខ្ញុំក៏ចង់ដឹងដែរថាក្រុមហ៊ុនដែលត្រូវលោកគ្រប់គ្រងនឹងទៅជាយ៉ាងណាទៅ បងស្រីអូឲ្យមនុស្សល្បីដូចឯងយកกระดาษឲ្យខ្ញុំគូសំពេកហើយលើកនេះពិតជាគ្មានតំណែងតំណងនឹងខ្ញុំមែនគឺមកជាអ្នកបបាយបន្ទប់ដល់ខ្លួនឯងខ្ញុំក៏ទៅតែដឹងពេលម្ដងព្រឹកមិញដែរបើមកមិនចាំងចែកបន្ទប់ជាមួយខ្ញុំចាំខ្ញុំនិយាយជាមួយម៉ាក់គិតថាឯងអង្វរជំនួសខ្ញុំហ៎ឯងជាអ្នកណាកុំថាខ្ញុំមិនបានដាស់តឿនម៉ាក់ពឹងលើប៉ាគេដើម្បីឡើងខ្ពស់មិនអញ្ចឹងគេក៏គ្មានស្អីដែរពេលនេះប៉ាគេទៅឆ្ងាយមួយរយៈគេក៏បង្កព្យុះភ្លៀងឯងតាមគេមិនសូវមានអនាគតទេ គ្រប់គ្នាសុទ្ធតែបានដឹងហើយថាថ្មីនេះប៉ាខ្ញុំមកនៅហុងកុងទេរាល់ការងារទាំងអស់របស់ទស្សនាវដ្តីគឺខ្ញុំជាអ្នកគ្រប់គ្រងបណ្ដោះអាសន្នបើពេលខ្លះខ្ញុំមិននៅអេវ៉ានិងអេវ៉ាគ្រីនគ្រប់គ្នាអាចសួរបងស្រីអូហើយនិងបងស្រីវិនផ្ទាល់បានមែនហើយវគ្គក្រោយមានអីធ្វើទៀតលទ្ធផលពានរង្វាន់អ្នកឆ្នៃម៉ូដនៅញូវយ៉កទើបតែប្រកាសរ៉េនដូជាអ្នកឈ្នះពាន ហើយគេជាអ្នកឆ្នៃម៉ូដជនជាតិចិនដំបងគេដែលឈ្នះពានកិត្តិយសនេះខ្ញុំបានស្នើធ្វើបទសម្ភាសន៍ជាមួយគេហើយល្អគឺល្អហើយតែគេទើបតែឈ្នះពានច្បាស់ជាមានទស្សនាវដ្តីច្រើនសម្ភាសន៍គេយើងអាចផ្ដល់លក្ខខណ្ឌអ្វីខ្លះដល់គេ មិនបាច់ខ្លាចទេ Rendo និង Elva មានទំនាក់ទំនងល្អណាស់ Rendo មិនស្ថិតក្នុងលក្ខខណ្ឌល្អជាមួយ Elva ទេតែមានទំនាក់ទំនងល្អជាមួយខ្ញុំបាទបងស្រីអូធ្វើសកម្មភាពគេប្រកាសជាយល់ព្រមខ្ញុំជឿថាលើកនេះយើងអាចធ្វើបទសម្ភាសន៍ផ្ដាច់មុខជាមួយនឹង Rendo បានការលក់និងការផ្សាយពាណិជ្ជកម្មនៅក្នុងនេះច្បាស់ជាបានកើនឡើងសំទោស
ខ្ញុំមានថ្ងៃសម្រាប់180ថ្ងៃតែមិនទាន់បានសម្រាប់ខ្ញុំដាក់ពាក្យស្នើទៅផ្នែកធនធានមនុស្សហើយចាប់ពីស្អែកទៅខ្ញុំឈប់សម្រាប់មួយខែម៉ាំងជាមនុស្សមានសមត្ថភាពនិងមានជំនួយការល្អរឿងបន្ទាប់របស់អេលវ៉ាប្រគល់ឲ្យពួកលោកហើយសង្ឃឹមថាអ្នកទាំងពីរនឹងធ្វើបានល្អល្អណាស់ខ្ញុំជឿថាបើគ្មានគាត់អេវ៉ាដួលទេរឿងនេះខ្ញុំទទួលខុសត្រូវពួកយើងទៅរ៉េនដូយូរហើយតែនៅតែរកគេមិនឃើញអូខេនៅមានទៀតខ្ញុំលើថាឡូរីតាក៏កំពុងតាក់ទងគេដែរថែមទាំងនិយាយថាចង់ជួយគេផលិតអាល់ប៊ុមថ្មីទៀតបើសិនឡូរីតាទៅដល់បានមុនខ្ញុំខ្លាចតែការលក់របស់អេលវ៉ាធ្លាក់ចុះទេការពិតការច្នៃម៉ូដរបស់រ៉េនដូពិតជាល្អណាស់អញ្ចឹងហើយបានថាសត្រូវនៅពីមុខឲ្យបងស្រីអូបញ្ចុះបញ្ចូលរ៉េនដូដែរទេនេះការប៉តើលោកយល់នៅពេលនេះនៅមិនទាន់ជិតពេលទេឲ្យតែលោកខលតែបងស្រីអូឲ្យក៏លុបថ្ងៃសម្រាប់របស់គាត់ទៅនៅលេងអីហើយមិនត្រូវទេនាងជាគុំភាសារបស់បងស្រីអូនាងប្រកាសជាអាចដោះស្រាយជាមួយគាត់បានរឿងរបស់រ៉េនដូគឺពឹងលើនាងហើយណាអរគុណខ្ញុំទៅសិនហើយបាយបាយខាក្រោយពេលម៉ាក់និងអូទ្រីទៅកោះឡាម៉ាឯងត្រូវមើលថែខ្លួនឯងផងដឹងហើយនៅម៉ាក់មិនស្រាប់តែចង់ឈប់សម្រាកយូរអញ្ចឹងមិនដូចធ្វើដំណើរទៅបរទេសទេនៅហុងកុងទើបអាចមើលរឿងល្អបានមនុស្សខ្លះគិតថាដៃម្ខាងក៏គេអាចបាំងមេឃចិនហៅព្យុះហៅភ្លៀងបានដែរឲ្យពួកគេប៉ះជាមួយដៃគោលទៅម៉ាក់ក្មេកម៉ាក់កុំនិយាយចឹងអីអេលវ៉ាមិនអាចគ្មានម៉ាក់នោះទេគឺដោយអាល់ប៊ុមរបស់រ៉េនដូលអញ្ចឹងនៅផ្ទះកុំនិយាយរឿងការងារចាំផែនដីឈប់វិលចាំខ្ញុំមកវិញអ្នកប្រុសចង់ក្រាស់នៅបន្ទប់សម្លេងឬបន្ទប់ដេករបស់អ្នកប្រុសបន្ទប់សម្លេងខ្ញុំទៅបោកកម្រាលពូកសិនខានៅម៉ាក់ចាំខ្ញុំជួយយូវលីមកដាក់ឡានខ្ញុំមិនដឹងថាហេតុអីពួកឯងឆ្លោះគ្នាដល់ថ្នាក់ដេកបាច់បន្ទប់ទេតែខ្ញុំស្គាល់ចរិតកូនប្រុសខ្ញុំឯងកាន់តែរុញគេកាន់តែទៅឆ្ងាយខ្ញុំប្រាប់ឯងខ្ញុំមិនចង់មកពីកោះឡាម៉ាវិញបាត់កូនប្រុសខ្ញុំទេអូទ្រីពួកយើងទៅភីហ្សាអរគុណណាអីខ្ញុំចង់ញ៉ាំនំផេក2ដុំខ្ញុំចង់ញ៉ាំ3ដុំតែបងស្រីកូកូកំពុងរើសសម្រាមអូយកូកូអ្នកណាច្រឡំមនុស្សហើយអូចំណាំមនុស្សខុសហើយគឺនាងច្បាស់ណាស់ក្រោកឡើងមិនក៏ស្រាប់តែមករើសសម្រាមចឹងណាតែលោកច្រឡំមនុស្សហើយនឹងមិនមែនបាត់បង់ការងារហើយមករើសម្រាមទីនេះទេហ៎ខ្ញុំមិនខ្លាចនឹងប្រាប់លោកទេពេលនេះខ្ញុំធ្វើការឲ្យអ្នកថតរូបដ៏មានឥទ្ធិពលបំផុតនៅហុងកុងថ្ងៃនេះខ្ញុំប្រមូលព័ត៌មានអំពីកូនខុសច្បាប់របស់ Edwin ដូច្នេះហើយទើបខ្ញុំមករើសសម្រាមលោកគុំរវល់នឹងខ្ញុំទៅនឹងមិនមែនទេដឹងនឹងមិនមែនចង់ធ្វើជាឆ្កែទេដឹងខ្ញុំគិតថាគ្មានបញ្ហាទេបានហើយឈប់ជ្រៀតជ្រែកទៅ
ខ្ញុំមិនសួរចម្លើយនឹងទេដោយសារថ្ងៃនេះខ្ញុំនាំកូនស្រីភ្លោះរបស់ខ្ញុំទៅខួបកំណើត Edwin ស៊ីនណានស៊ីណាន មិនគនាងធ្វើអញ្ចឹងរាំងស្ទះការងារហើយមិនមែនជារឿងនឹងទេស្អែកមិនចាំបាច់មកធ្វើការទេ អូយកកូនាងមិនឯងទេហ៎ ឈឺណាស់ អូយពីបោះហើយមិនដឹងថារបួសខាងក្នុងឬអត់ទេហើយខ្ញុំនិយាយទៅខ្ញុំនាំនាងទៅមន្ទីរពេទ្យស៊ីណានមកតាមប៉ាមក អីអ្នកគ្រូពេទ្យសុំទៅផងសុំសួរបន្តិចពេលណាទៅខ្ញុំអាចចេញពីពេទ្យបាន គ្រូពេទ្យប្រាប់ថាអ្នកនាងត្រូវសម្រាកនៅពេទ្យមួយយប់ត្រូវការឲ្យខ្ញុំទៅប្រាប់គ្រូសាស្ត្រអ្នកនាងដែរទេ មិនបាច់ទេខ្ញុំស៊ូលេងរួចហើយក ុំលេងសាច់អីសម្រាប់បានច្រើននិងឆាប់បានចេញពីមន្ទីរពេទ្យ មានផ្កាឆាប់ជាដែរដៃនាងត្រូវរបួសហេទៅមិនចេះញ៉ាំខ្លួនឯង យ៉ាម៉េចចូលចិត្តហ៎ ចូលចិនលោកមិនតន់ទៅទេ តាមណាខ្ញុំទៅហើយក្រោយពេលជូនស៊ីនឹងណានទៅផ្ទះហើយនឹងទៅផ្សារដើម្បីទិញបន្លែនិងគ្រឿងផ្សំធ្វើស៊ុបបន្តមកខ្ញុំក៏ទៅហាមផ្កាទិញឲ្យនាងដូច្នេះទើបមកជឿកំខឹងអីណា អត់ទេអរគុណ ខ្ញុំទេតែត្រូវអរគុណនាងមិនធំតែជួយកូនខ្ញុំទាំងពីរទេថែមទាំងអាចជួយខ្ញុំថែមទៀត ការពិតលោកមិនបាច់គួរសមយ៉ាងនឹងទេកាលនោះខ្ញុំឃើញឡានហោះមកក៏ស្ទុះចេញទៅ នេះហៅថាមុតជួយមុតពិតប្រកបណាអូមែនហើយខ្ញុំឮថាឈឺ baby កំពុងតែរើបុគ្គលិកខ្ញុំបានប្រាប់ស្ទែមរួចហើយនាងចាញ់ពីមន្ទីរពេទ្យខ្ញុំនឹងនាំនាងទៅសម្ភាសភ្លាម លោកល្អចំពោះខ្ញុំណាស់ក្នុងរយៈពេលខ្លីជួយធ្វើរឿងឲ្យខ្ញុំច្រើនយ៉ាងហ្នឹង នាងជាអ្នកសង្គ្រោះពួកកូនយើងទាំង3បានឲ្យឈុំនិយាយទៅមកញ៉ាំស៊ុបទៅ អេ យ៉ាងម៉េចនឹងអា ឈឺដៃ អូយបើដៃឈឺកុំកម្រើកអីខ្ញុំមកចុកនាង ល្អវ៉ាក្តៅណាស់អរគុណ កកអាវិន មិនក៏ឯងនៅទីនេះដៃរបស់ឯង នាងមិនគួរធ្វើជាអ្នកថនហូកទេ អត់ទេលើកមុនស៊ីប្រាប់សេមជំនួសខ្ញុំឲ្យមកខ្ជូ baby ដើម្បីសម្ភារ ខ្ជូ baby មិននឹងសំនឹងនាង សំលោកម៉ាមើលរយៈនេះខ្ញុំចូលចិត្តក្មេងខ្លាំងណាស់ នាងនៅតែសំជាមួយនឹង fashion ថ្មីនេះ Elva Green កំពុងតែរើបុគ្គលិកត្រឡប់ទៅវិញជួយទៅ មែនទេ ល្អគឺល្អហើយប៉ុន្តែខ្ញុំខ្លាចបងស្រីអូ នាងខ្លាចអីខ្ញុំជាអ្នករើមនុស្សមិនមែនគាត់ទេខ្ញុំមិនខ្វល់ថាគាត់ពេញចិត្តឬអត់ហើយម្ចាស់ទៀតវិសមកម្មមរជៈពីជូមិនដឹងថាមកវិញពីណាកុំខ្វល់អី ហើយប៉ុន្តែខ្ញុំចង់កូននៅក្រោមខ្ញុំខ្លាចខ្ញុំចាញ់គាត់ ប្រកាសជាអត់ហើយកម្រណាស់បានលោកម៉ាផ្ដល់ឱកាសឲ្យខ្ញុំច្បាស់ជាខំប្រឹងធ្វើការប៉ុន្តែលុះត្រាតែអាវិនមិនពេញចិត្ត ខ្ញុំនឹងឯងមិនពេញចិត្តទេមាននាងជាចំណុចការមាននៅជួយខ្ញុំមានកម្លាំងខ្លាំងណាស់ប៉ុន្តែបងស្រីអូ ដូច្នេះសម្រាប់ចឹងហើយស្វាគមន៍មកកាន់គ្រួសាររបស់ Elva អរគុណ ខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់បុគ្គលិកថ្មីម្នាក់នាងគឺជាបុគ្គលិកការងារចាប់ពូជឹងកកនាងធ្វើជាជំនួយការរបស់អាវិន Elva គ្រីមពូជឹងមានបុគ្គលិកម្នាក់ទៀតហើយ សូមជូនណែនាំផង បើបងស្រីអូននៅគាត់នឹងទៅអង្គុយកន្លែងដើមវិញភ្លាមនៅតែផ្សាយឲ្យបងប្អូនដដែលសូមសរសើរបើនិយាយទៅនាងគ្មានផ្លូវមែនទេ ការពិតទៅពួកលោកមិនបាច់មានប្រតិកម្មខ្លាំងជាងនឹងទេខ្ញុំពីមុននឹងឥឡូវនៅតែដដែលសុទ្ធតែជាអ្នកជួយអ្នកគ្រូកែ បានហើយនិយាយពីរឿងការងារវិញ
រឿងនាងជាមួយនឹង Rendo យ៉ាងម៉េចហើយ ខ្ញុំបានខលទៅច្រើនដងហើយក៏បានផ្ញើសារទៅដែរតែនៅតែគ្មានការឆ្លើយតបគេដូចជាកំពុងមានចេតនាកិច្ចពីអេលវ៉ា ខ្ញុំដឹងថាបងស្រីអូនិង Randall ស្គាល់គ្នាច្បាស់ណាស់អាចទេបងស្រីអូប្រាប់ Randall មិនឲ្យទទួលទូរស័ព្ទខាង បើ យើ ចឹង ង គ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេបងស្រីអូមិនចង់ឲ្យពួកយើងធ្វើកិច្ចសម្ភារផ្ដាច់មុខជាមួយនឹង Randall គឺថាពួកយើងធ្វើមិនអាចគ្មានគាត់ខ្ញុំមិនខ្វល់ថាប្រាយុទ្ធសាស្ត្រទេយើងត្រូវតែធ្វើបទសម្ភារផ្ដាច់មុខឲ្យបានខ្ញុំនឹងប្រាប់ប៉ាម៉ាក់ខ្ញុំថាខ្ញុំអាចធ្វើបាន ការពិតទៅមានមធ្យោបាយមួយអាចឲ្យ Randall ជួយយើងបានមុននឹង Randall បានល្បីគេបានតាក់ទងជាមួយប្រពន្ធតារាម្នាក់ជាតំណែងតំណងមិនធម្មតាកាលនោះគេឧស្សាហ៍រអ៊ូប្រាប់បងស្រីអូនណាឲ្យតែយើងបង្ហាញផុសតាំង មិនបាននេះជាការគំរាម ប៉ុន្តែបងស្រីអូក៏ធ្លាប់គម្រាមជា បង ជាង ស្រីអូគឺបងស្រីអូគាត់មានមធ្យោបាយខ្លួនគាត់មិនមែនមានន័យថាយើងត្រូវចម្លងតាមគាត់នោះទេខ្ញុំនឹកឃើញមធ្យោបាយមួយអាចឲ្យ Randall ព្រមទទួលការសម្ភាររបស់ពួកយើង តែកំណត់អីទៅ រឿងនេះទុកឲ្យខ្ញុំទោះជាខ្ញុំត្រូវលុតជង្គង់វក៏ត្រូវឲ្យគេយល់ព្រមទទួលការសម្ភារពួកយើងឲ្យបានដែរ អ្នកស្រី ការពិតកង្ហាខ្យល់វិល48ដងក្នុង1នាទី ព្រឹកមិញខ្ញុំរាប់ឃើញ83ជុំតើ មិនអីទេពួកយើងរាប់ម្ដងទៀត ឈប់រាប់ទៅរាប់ឡើងឈឺក្បាលហើយ មិនអញ្ចឹងអាចធ្វើអីបានទៅអានទស្សនាវដ្តីនៅទីនេះទិញអីវ៉ាន់មិនបានទេ ញ៉ាំនំទៅ ញ៉ាំទៀតហើយមិនញ៉ាំទេហើយបងថាទៅពេលមនុស្សចូលនិវត្តន៍តើគេអាចធ្វើអីបានខ្លះក្រៅពីញ៉ាំនឹងគេងខ្លាចជាធាត់នឹងខ្ជិលលែងតាក់ទងនឹងសង្គម មិនយូរមិនឆាប់អ្នកស្រីនឹងខ្ញុំគង់ទៅចូលនិវត្តន៍ទេ ខ្ញុំចូលនិវត្តន៍ដែរតើអាចដែរទេអេលវ៉ាមិននឹងអាចគ្មានខ្ញុំទៅពេលនេះរិនដូលមិនទទួលទូរស័ព្ទពួកគេ ពួកគេភ័យស្លន់ស្លាទៅហើយបន្តិចទៀតពួកគេនឹងមកអង្វរខ្ញុំហើយណែមកអង្វរខ្ញុំហើយអរគុណហើយអូត្រីម៉ាក់ក្មេកគឺឯងទេមកនិយាយរឿងការងារឬរឿងផ្ទាល់ខ្លួនការងារមិនក៏ឯងមកតែម្នាក់ឯងឯណាម៉ាក់និយាយរឿងការងារត្រូវឲ្យម៉ាក់មកនិយាយជាមួយខ្ញុំម៉ាក់ក្មេកខ្ញុំដឹងថាម៉ាក់ខឹងនឹងម៉ាក់ខឹងក៏ខឹងចោះតែកុំធ្វើអញ្ចឹងដល់អេលវ៉ាអីអេលវ៉ាជាញើសឈាមរបស់ម៉ាក់ក៏មិនចង់ឃើញការលក់របស់អេលវ៉ាធ្លាក់ចុះដោយសារ Randall ទៅសម្ភាសជាមួយទស្សនាវដ្តីផ្សេងដែរអ្នកដែលធ្វើឲ្យការលក់របស់អេលវ៉ាធ្លាក់ចុះមិនមែនខ្ញុំទេគឺម៉ាក់ខ្ញុំដឹងការប៉ិនម៉ាក់ក៏ដឹងខ្លួនថាគេជ្រុលបន្តិចដែរគេលែងបបែកបន្ទប់ office ម៉ាក់ទៀតហើយការប៉ិនគ្រប់គ្នាសុទ្ធតែចង់ឲ្យការងារបានល្អមិនចង់ឲ្យបាត់បង់ទាំងសងខាងទេម៉ាក់ក្មេកមិនចឹងម៉ាក់ត្រឡប់ទៅជួយពួកយើងវិញទៅការសម្ភាសផ្ដាច់មុខរបស់ Randall តើតែមានម៉ាក់ទៅអាចធ្វើបានបើគុំតាឯងជាកូនប្រសាខ្ញុំមិនខាត់ពេលស្ដាប់ឯងនិយាយទេព្រោះឯងគ្មានគុណសម្បត្តិនឹងមកអង្វរខ្ញុំឡើយចង់សុំត្រូវឲ្យតកែឯងមកសុំខ្ញុំគឺគាត់ជាអ្នកបញ្ជូនខ្ញុំឲ្យមកអង្វរម៉ាក់ឯងអង្វរខ្ញុំក៏អត់ប្រយោជន៍ដែរមិនមែនដោយសាររឿងនេះការលក់របស់អេលវ៉ាធ្លាក់ឬមានការសម្ភាសនេះត្រូវចែកអូហ្វីសខ្ញុំពាក់កណ្ដាលឲ្យឯងទេគឺតាក់ទងនឹងសមាជិកភាពខ្ញុំនៅថ្ងៃខាងមុខខ្ញុំប្រាប់ឯងក៏ឯងមិនយល់ដែរសុំទៅអាឡូមែនហើយបើមានអ្វីប្រាប់កូកូទៅខ្ញុំបានឲ្យរូបទាំងនោះទៅនាងហើយប៉ុណ្ណឹងចាស់បាយបាយកូកូកាយជាប៉ាវមិនបាច់និយាយទេគឺម៉ាក់ជាអ្នកហៅគេត្រឡប់មកវិញកាន់តែមិនបាច់និយាយគឺគេមកធ្វើជំនួយការរបស់ឯងអាឌិតជំនួយការរបស់ខ្ញុំពេលនេះជាជំនួយការរបស់ឯងគិតថាយើងអាចស្មើគ្នាហើយថៅកែឯងពិតជាល្ងងណាម៉ាក់ក្មេកកុំថាខ្ញុំដាស់តឿនឯងកូកូមិនធម្មតាដូចឯងគិតទេនាងចង់ធ្វើមនុស្សអាក្រក់តែគ្រាន់តែនាងមិនឆ្លាតឥឡូវឲ្យគេនៅជាមួយឯងនៅក្បែរមនុស្សល្ងងបែបនេះអន់ពេកហើយទេដឹងម៉ាក់ក្មេកខ្ញុំគិតថាម៉ាក់និយាយបែបហ្នឹងដាក់នាងឲ្យយុត្តិធម៌ចំពោះនាងពេកឯងចង់បានយុត្តិធម៌ទៅធ្វើការនៅផ្នែកប្រឆាំងអំពើពុករលួយទៅម៉ាក់ក្មេកខ្ញុំសំបម៉ាក់ជួយខលរិនដូឲ្យខ្ញុំផងទៅខ្ញុំមិននិយាយជាលើកទី2ទេ
បើចង់ឲ្យខ្ញុំខលរកមនុស្សឲ្យត្រូវមកសុំឲ្យខ្ញុំជួយទៅ ធ្វើបានល្អអាវិន មានរឿងអីណា នាងបកកែមែនអាវិនរ៉េលដូក៏នាងអាចចាត់ការបានដែរថ្ងៃមិញគេខលមកខ្ញុំណាត់គ្នាថតអាល់ប៊ុមហើយនាងធ្វើម៉េចទើបអាចមានសមត្ថភាពយ៉ាងហ្នឹងបង្រៀនខ្ញុំផងទៅលើកក្រោយមិនចាំបាច់ខំយ៉ាងហ្នឹងទេ ខ្ញុំវ៉ារ៉ាន់ដល អីយ៉ាអាវិនខំទៅអង្វរគេពេញមួយរសៀលហើយគឺខ្ញុំកំដរនាងទៅអង្វរគេពិបាកណាស់ កនាង ជួយបើស្រាក្រហមមកដល់បាច់ខ្ញុំផងណា បាទបាទ ខ្ញុំទៅធ្វើការហើយ ណែការងារចប់ហើយខ្ញុំឲ្យនាងសម្រាប់មួយថ្ងៃតាមសប្បាយទៅ ម៉ាក់ការពិតខ្ញុំមិនបានធ្វើអីទេ នាងមិនចាំបាច់បន្ទាបខ្លួនឯងទេអ្នកណាមាន credit ក្នុងចិត្តខ្ញុំនឹងច្បាស់ណាស់ហើយក៏បានបញ្ជាក់ពីរឿងមួយដែល Elva គ្មានបងស្រីអូអាចធ្វើបានដូច្នេះខ្ញុំសម្រេចចិត្តបញ្ឈប់គាត់ហើយ លោកសម្រាប់បញ្ឈប់គាត់លោកចាំបញ្ឈប់ណាណា បងស្រីអូ Ophiel ម៉ាក់ក្មេកនាង លោកបញ្ឈប់ម៉ាក់ក្មេកខ្ញុំ មែនហើយ លោកឈួតហើយម៉ាក់ក្មេកខ្ញុំជាមនុស្សឆ្លាតមានតំណែងតំណងមានបទពិសោធន៍លោកមិនអាចបញ្ឈប់គាត់ទេអេវ៉ាមិនអាចរត់ដល់គ្មានគាត់ឡើយលោកដឹងទេ លើលោកនោះមានអ្វីដែលថាមិនអាចទៅរួចទៅនាងក៏អាចបញ្ចុះបញ្ចូលរ៉េនដូលបានដែរមែនទេ ជោគជ័យនេះគឺដោយសារកក ខ្ញុំយល់ពីអារម្មណ៍នាងច្បាស់ណាស់ខ្ញុំយល់ថាម្នាក់នោះគឺជាម៉ាក់ក្មេកនាងប្រកាសជាពិបាកនឹងប្រឈមមុខនឹងគាត់នៅពេលដែលគាត់ធ្លាក់ ហេតុអីក៏លោកទាញទម្លាក់គាត់គឺលោកចង់បំផ្លាញគាត់ ឬមួយក៏នាងមិនចង់ឲ្យគាត់ទៅទេខ្ញុំអាប់ទេគាត់ទៅខ្ជុកខ្ជូប៊ីសំខាន់បំផុតគឺកុំឲ្យគាត់រារាំងផ្លូវខ្ញុំ ម៉ាក់ ថ្ងៃនេះខ្ញុំមកចេញគ្រប់គ្នាញ៉ាំបាយល្អទេ ម៉ាក់ អរគុណ ញ៉ាំ buffet ថៅកែ ល្អអាឡូរ៉េនដូល គឺខ្ញុំអូហ្វៃលី សុខសប្បាយទេអេខ្ញុំចង់ដឹងថាពេលណាលោកទំនេរចង់អញ្ជើញលោកញ៉ាំបាយនឹងណា បងស្រីអូពេលនេះខ្ញុំលែងមានអារម្មណ៍ញ៉ាំអីទៀតហើយ មានរឿងអី ខ្ញុំដឹងថាបងតែងតែជួយខ្ញុំដូច្នេះខ្ញុំមិនខ្វល់ថាបងឆ្លោះជាមួយថ្នាក់លើរបស់ក្រុមហ៊ុនបងបែបណាទេខ្ញុំនៅខាងបងជានិច្ចប៉ុន្តែអតីតជំនួយការរបស់បងកូកូយករឿងរបស់ខ្ញុំមកគំរាមខ្ញុំ ថាម៉េចលោកទទួលការសម្ភាសរបស់ពួកគេមិនបានទេបើលើកនេះលោកជួយពួកគេថ្ងៃក្រោយឲ្យខ្ញុំឈរជើងយ៉ាងម៉េច បងឈរជើងបានឬអត់មិនមែនជារឿងរបស់ខ្ញុំទេតែមនុស្សរបស់បងគំរាមខ្ញុំបែបនេះថ្ងៃមុខកុំគិតថាខ្ញុំជួយបងទៀតដែរសោះនៅមានទៀតជួយប្រាប់មនុស្សទាំងអស់នោះឲ្យបិទមាត់ផងខ្ញុំមិនចង់ឲ្យអ្នកណាដឹងរឿងខ្ញុំពីមុនទៀតទេថ្ងៃក្រោយក៏មករកខ្ញុំទៀតប៉ុណ្ណឹងចុះ រ៉េនដូល អ្នកនាងត្រូវការអីដែរ អេលវ៉ា លេខនឹងលក់អស់ហើយពី3ថ្ងៃទៀតចាំទិញលេខថ្មីទៅជាជាងទិញសៀវភៅហួសសម័យ ហួសសម័យស្អីថ្មីនឹងប្រកាសថាល្អទេខ្ញុំមិនចង់បានលេខថ្មីខ្ញុំមិនខ្វល់នឹងលេខថ្មីខ្ញុំចង់បានអាមួយនឹង ឲ្យអេលវ៉ាមកច្បាប់មក បាទអរគុណ ស្ទិតយកថារៀបចំរួចហើយខោអាវរបស់រ៉េនដូលក៏យកមកឲ្យដែរ លោកម៉ែ ចេញទៅសិនទៅ បងស្រីអូ បងស្រីអូក្រែបងត្រូវវិសមាការជួនៅសល់ពីមួយខែទៀតឬមកក៏ចង់មកមើលរ៉េនដូសម្ភាសផែនដីនេះរលូនណាស់បើគ្មានវត្តមានបង ខ្ញុំមិនមែនមកស្ដាប់លោកនិយាយអត់ប្រយោជន៍ទេលីខិតលាឈប់របស់ខ្ញុំបងស្រីអូបងនិយាយពិតមែននេះ ឡនណាយ៉ាងណាបងនៅខ្ញុំក៏មិនដឹងថាចំនួនបងបែបណាដែរលិខិតមួយច្បាប់នេះខ្ញុំទទួលអាវិនណាឲ្យសន្តិសុខខ្លាមមើលបងស្រីអូឲ្យខ្ញុំរៀបរបស់ឲ្យចេញ បា ទៅ ច់ទេខ្ញុំយកតកៅខ្ញុំទេស្អីផ្សេងខ្ញុំមិនយកទេឲ្យមនុស្សយកទៅចោលទៅយ៉ាងណាលោកនឹងគ្រប់គ្រងទីនេះមិនយូរទេវាគង់តែคลายជាសម្រាមដដែល
ស្រីអូម៉ាក់ក្មេកម៉ាក់ក្មេកម៉ាក់ក្មេកម៉ាក់កុំឆេះឆាយពេកគ្រាន់តែសម្ភាសជាមួយអ្នកច្នៃម៉ូដម្នាក់ម៉ាក់មិនចាំបាច់លាឈប់នោះទេវាមិនមែនបញ្ហាការសម្ភាសទេតែជាបញ្ហាការជឿជាក់អ្វីដែលកើតឡើងជាមួយលោករីតាលើកមុនលោកម៉ាមិនលើកទូរស័ព្ទខ្ញុំមិនដឹងថាគាត់ទៅក្រៅប្រទេសទៀតរឿងបែបនេះមិនដែលកើតឡើងទេឥឡូវការសម្ភាសរបស់ Rendo វិញមិនបាច់មានខ្ញុំក៏ពួកឯងធ្វើបានបញ្ជាក់ថា Elva រស់ដោយគ្មានខ្ញុំបានបើខ្ញុំមិនលាឈប់ពេលនេះឬចាំឲ្យម៉ាក់ទេខ្ញុំទៅខ្ជូ baby ខ្ញុំដឹងថាមានមនុស្សច្រើនណាស់ចង់សម្លាប់ខ្ញុំតែខ្ញុំមិនផ្ដល់ឱកាសឲ្យពួកគេទេម៉ាក់ក្មេកខ្ញុំពិតជាមិនដឹងថាធ្ងន់ធ្ងរដល់ថ្នាក់ហ្នឹងមែនខ្ញុំមិនមែនជាអ្នកគំរាម Rendo ទេគឺកកឯងមិនបាច់បកស្រាយទេឯងនិយាយអីក៏អត់ប្រយោជន៍ដែរកុំថាខ្ញុំមិនបានពមៀនកុំគិតថាឯងអាចអង្គុយលើកៅអីនោះបានយូរឲ្យសោះលបែងដណ្ដើមកៅអីទៅចាប់ផ្ដើមទេហើយអ្នកបន្ទាប់នោះអាចជាឯងក៏ថាបានម៉ាក់ក្មេកខ្ញុំ Elva គឺខ្ញុំជាអ្នកបង្កើតខំប្រឹងអស់20ឆ្នាំពេលនេះរលាយអស់អរគុណដែលជូនដំណើរខ្ញុំម៉ាក់ក្មេកជូនពរសំណាងល្អចូលមួយអរគុណទាំងអស់គ្នាដែលរួមគ្នាបង្រៀនខ្ញុំមិនចឹងខ្ញុំក៏មិនប្រឡងចប់ដល់ងាយបែបនេះដែរអរគុណការពិតទៅពួកខ្ញុំមិនបានបង្រៀនអីលោកទេគឺទីណាទេជាអ្នកបង្រៀនមិនមែនខ្ញុំមើលថែខាលជាពិសេសទេផ្ទុយទៅវិញគឺក្រុមហ៊ុនផ្ដល់ឱកាសដល់បុគ្គលិកឆ្នើមនិងមានសក្តានុពលយ៉ាងណាអរគុណទាំងអស់គ្នាអរគុណខាលលោកយកបានសញ្ញាបត្រហើយតែនៅខ្វះការប្រឡងជាប់ត្រូវហើយលោកមានសមត្ថភាពការមុនការខំប្រឹងរបស់ខ្ញុំក្នុងក្រុមហ៊ុនក៏ល្អដែរទុកចិត្តចុះក្រុមហ៊ុនប្រកាសជាយកលោកច្បាស់ជាខ្លាចជាឈ្មួញកណ្ដាលមិនយូរទេពួកយើងនឹងបានធ្វើការជាមួយគ្នាអូទាំងអស់គ្នាសរសើរខ្ញុំបែបនេះខ្ញុំមានសម្ពាធណាស់បាទលោកស្ត្រីខ្ញុំនឹងជួយលោកកាត់បន្ថយយប់នេះទៅច្រៀងខារ៉ាអូខេទេល្អខ្ញុំទៅច្រៀងខារ៉ាអូខេដែរមិននឹងអាចគ្មានចំណាយពូទៅពូជាគ្រូខ្ញុំក្រៅពីអាទីណាលើកនេះពូជួយខ្ញុំច្រើនជាងគេប្រកាសជាជាមួយឯងហើយខ្ញុំនឹងខ្លាប់មើលឯងខ្ញុំខ្លាចយប់នេះឯងស្វឹងមានមនុស្សស្រីគេចំណេញលើឯងពូមិនបាច់បារម្ភពីខ្ញុំទេយល់អស់បារម្ភពីខ្លួនឯងទៅសូមមកច្រៀងជាមួយគ្នាទៅខ្ញុំច្រៀងមុនម្នាក់មកឃ្លាឡហេបត់នឹងខ្ញុំច្រៀងព្រោះណាស់ជិខ្ញុំច្រៀងវិញមិនយ៉ាងណាទៅតែទៀតចាំខ្ញុំច្រៀងជាមួយនាង有幾個知己，多少有不易能相មិនក៏ស្ងាត់ម្លេះខ្ញុំឈឺពុងខ្ញុំចង់ចេញទៅទិញថ្នាំឈឺពុងពួកលោកលេងតាមសម្រួលចាស់នាងមិនអីទេហ៎មិនអីទេអាទីណាខ្ញុំជួយនាងទៅហ៎មិនបាច់ទេលេបថ្នាំរួចខ្ញុំទៅផ្ទះហើយនាងមិនស្រួលខ្លួនគួរតែមានមនុស្សជួយតោះទៅលេបថ្នាំហើយស្រួលខ្លួនទេចង់ញ៉ាំអីបន្តិចអត់មិនបាច់ទេលេបថ្នាំហើយខ្ញុំបានធូរច្រើនណាស់ព្រោះខ្ញុំតែងតែបែបនេះសុំទោសផងរំខានពួកលោកសបាយមិនអីទេខារ៉ាអូខេច្រៀងពេលណាក៏បានមានភ្ញៀវម្នាក់បានឲ្យស្រាក្រហមម្ដងមកខ្ញុំទៅយកមកអបអរជាមួយលោកនាងមិនស្រួលពោះកំផឹកអីផឹកតែបន្តិចមិនអីទេហើយសំខាន់គឺលោកជាអ្នកផឹកមិនមែនខ្ញុំទេយ៉ាងម៉េចបញ្ញាប់ទៅផ្ទះបកគលមនុស្សហេមែនទេកាប់ទៅយប់នេះខ្ញុំក៏ចង់ផឹកខ្លះដែរមានរឿងអីមិនសប្បាយចិត្តទេនិយាយបណ្ដាញ៉ាំបណ្ដាទៅលោកជួយយកកៅនឹងប្រដាប់កឲ្យខ្ញុំផងពូហ្វានបានកាន់ក្បាលមីក្រូបត់អីក៏ចេះដែរអញ្ចឹងកុំឲ្យឯងថាខ្ញុំចេញហើយអញ្ចឹងគេច្រៀងម្ដងទៅខ្ញុំច្រៀងម្ដងមើលអូយឆ្អែតហើយខ្ញុំច្រៀងបត់អីចេះនេះណែមានឃើញអាទ័រដែរទេច្រៀងជាមួយគ្នាទៅបត់រំដួលដូរដីវីវហើយមើលឡើងស្វាងភ្នែកអាទ័រ
អាទ័រអើយងរៃជោទូរស័ព្ទក៏បិទទៀតអើយធ្វើស្អីនឹងពីភីងហ្វានហាថាម៉េច អាឡូបងស្រីអូមិនក៏មិនទទួលទូរស័ព្ទខ្ញុំវាអសយឺតខាតពេលខ្លាំងណាស់ ឈប់និយាយអត់បានការទៅមានរឿងអីកើតឡើងរវាងខាននិងអាទីណា ពួកគេនិយាយថាតែច្រៀងក្រៅអូខេអ្នកណាទៅស្មានដល់ថាពេលដែលខ្ញុំកំពុងតែច្រៀងពួកគេស្រាប់តែបាត់ខ្លួន លោកច្រៀងបទអី ពន្លឺនៃមិត្តភាពអាទ័របិទទូរស័ព្ទហើយឲ្យធ្វើយ៉ាងម៉េចទៅ តើអាចធ្វើអីបានមើលទៅខ្ញុំធ្វើសកម្មភាពខ្លួនឯងហើយ រវាងលោកនិងប្រពន្ធលោកបែរជាមានបញ្ហាច្រើនយ៉ាងហ្នឹងដូច្នេះលោកមិនធ្វើការងារទស្សនាវដ្តីគឺដើម្បីគេចពីពួកគេតែពេលលោកទៅផ្ទះវិញមិនអាចគេចបានទេ ដូច្នេះទើបខ្ញុំមិនចង់ទៅផ្ទះពេលទៅដល់ផ្ទះគ្មានអ្នកណាខ្វល់នឹងខ្ញុំទេហានិយាយក៏ដោយមិននិយាយក៏ដោយចុងក្រោយពួកគាត់នៅតែឆ្លោះគ្នាដដែល ការពិនខ្ញុំជួបលោកនៅសៀងហៃកាលពីលើកមុនខ្ញុំតែងគិតថាខ្ញុំចង់ដឹងណាស់ថាខ្ញុំធ្វើត្រូវឬខុសខ្ញុំគួរបោះបង់លោកឬអត់ពួកយើងមិនគួរបោះបង់ទំនាក់ទំនងរបស់ពួកយើងទេ ហានោះជារឿងកាលពីមុននិយាយធ្វើអីទៀត ខ្ញុំក៏មិនចង់និយាយដែរតែខ្ញុំពិតជាមិនអាចទ្រាំបានទេមែនគឺម៉ាក់លោកជាអ្នកផ្គត់ផ្គង់ឲ្យខ្ញុំរៀនដោយសារតែពេលនោះទើបខ្ញុំមានថ្ងៃនេះតែខ្ញុំកាន់តែគិតកាន់តែស្ដាយកាលនោះខ្ញុំជ្រើសយករៀនមិនជ្រើសយកលើង អាទីណានាងស្វឹងហើយកុំធ្វើអញ្ចឹងអី ខែបើខ្ញុំអាចជ្រើសម្ដងទៀតបានខ្ញុំសុខចិត្តគ្មានអ្វីទាំងអស់ខ្ញុំគ្រាន់តែចង់នៅជាមួយលោកដឹងទេការពិតអារម្មណ៍ខ្ញុំគឺនៅតែដូចកាលពីមុនអញ្ចឹងនៅតែស្រឡាញ់លោកខ្លាំងដូចមុន សុំទោស បងស្រីអូន នេះម៉ាក់ យប់ជ្រៅហើយម៉ាក់ទៅផ្ទះជាមួយឯងកុំទុកចិត្តមនុស្សទីនេះ នេះម៉ាក់ជឿខ្ញុំទៅខ្ញុំនឹងអាទីណាមិនបានធ្វើអីទេ បើម៉ាក់ទៅមិនទាន់ពេលពួកឯងប្រកាសជាធ្វើគ្រប់យ៉ាងឯងតែងនិយាយថាឯងមិនមែនក្មេងមិនចង់ឲ្យម៉ាក់គ្រប់គ្រងឯងមើលអ្វីដែលកើតឡើងយប់នេះចុះឯងចង់ធ្វើដូចប៉ាឯងការប្រពន្ធហើយមានម្នាក់នៅខាងក្រៅទៀតដែរ សុំទោសម៉ាក់ ឯងគួរតែទៅសុំទោសអាវិន ម៉ាក់មិនចង់ប្រាប់អាវិនទៀតនឹង យករបស់ក្នុងថង់ឲ្យម៉ាក់បន្តិចបើកឲ្យម៉ាក់ផងហ៎ មិនបើកស្រាឲ្យម៉ាក់ផឹកធ្វើមិនអាចនិយាយឲ្យឯងបាន អរគុណម៉ាក់ អ
ខ្ញុំ ម៉ាក់ មិន ក្មេង ជំពាក់ ម៉ាក់ពិតជា ឯង គិតថាខ្ញុំ ឯង ពូកែបំផុត មិនសង មែនណា ខ្ញុំមិន ជំពាក់ឯងមិនសងខ្ញុំ សងខ្ញុំ មិនក៏អ្នកទាំងពីរនៅជាមួយគ្នាអេបងផឹកច្រើនម្លេះ មែនហើយថ្ងៃនេះខ្ញុំអារម្មណ៍មិនល្អទើបឲ្យកូនប្រុសកំដរខ្ញុំផឹកឬត្រូវអនុញ្ញាតពីឯងដែរហាខាលឡើងទៅងូតទឹកហើយឆាប់ជួប ឆាប់ ដេក ចូល ទៅ សម្រាប់ទៅ យប់ជ្រៅហើយ សុំទៅផងយប់ជ្រៅហើយរំខាននាងទីនខ្ញុំមានរបស់ចង់ប្រគល់ឲ្យខាលវិញខាលលោកភ្លេចទូរស័ព្ទហើយ អាទីណា ហេតុអីទូរស័ព្ទរបស់ប្តីខ្ញុំនៅកន្លែងរបស់នាង គេទៅផឹកនៅផ្ទះខ្ញុំចៃដន្យក៏ភ្លេច ក្រែងថាបងផឹកជាមួយម៉ាក់ក្មេកទេ អស់អាទីណាអរគុណហើយយប់ជ្រៅហើយមិនរំខាននាងទេ កុំតាន់តែនិយាយគ្នាច្បាស់សិនហេតុអីប្តីខ្ញុំផឹកនៅផ្ទះនាងដល់យប់ជ្រៅយ៉ាងហ្នឹងហើយពួកនាងបានធ្វើអ្វីខ្លះ ប្តីនាងប្រាប់ថាមិនចង់មកផ្ទះជួបនាងគេនិយាយជាមួយខ្ញុំសប្បាយចិត្តណាស់ក្រោយមកពួកយើងក៏ថើប អា គ្នា ទីណា ខ្ញុំដឹងថានាងមិនសប្បាយចិត្តតែខ្ញុំគិតថានាងត្រូវតែដឹងមកដល់ពេលនេះខ្ញុំនៅតែស្រឡាញ់ខាលខ្លាំងដដែលខ្ញុំចង់នៅជាមួយគេម្ដងទៀត នាងនិយាយស្អីគាត់ជាប្តីរបស់ខ្ញុំណា តែខ្ញុំស្គាល់គេមុនអតីតកាលខ្ញុំជាមួយគេទោះយ៉ាងណាក៏មិនអាចប្រៀបបានហើយខ្ញុំក៏ដឹងពីទំនាក់ទំនងពួកនាងដែរមានបញ្ហាច្រើនណាស់ពេលនេះអំណាចនៃការសម្រេចចិត្តមិនមែននាងនឹងខ្ញុំទេប៉ុន្តែគឺខាលខ្ញុំនឹងរងចាំចម្លើយលើ នាងទៅសិនទៅអូនសំឡាញ់ ហេតុអីបងខົບខិតជាមួយម៉ាក់ក្មេកកុហកខ្ញុំ ការពិតបងនឹងអាទីណាអត់បានធ្វើអីទេ អាវិនមកអាចបញ្ជាក់បានពួកគេមិនបានធ្វើអីទេពួកយើងមិនចង់ឲ្យឯងដឹងទើបកុហកឯងមិនចង់ឲ្យគ្រួសារនេះបែកបាក់យល់ទេ ចាំមិនក៏ម៉ាក់ធ្វើសម្លេងដូចខ្ញុំធ្វើខុសឬក៏ខ្ញុំចង់ឲ្យគ្រួសារនេះបែកបាក់គឺពួកគេជាអ្នកធ្វើខុសម៉ាក់ជាម៉ាក់ក្មេកមិនត្រឹមតែមិនជួយខ្ញុំរកយុត្តិធម៌ទេនៅចង់ជួយពួកគេទៀត ម៉ាក់ធ្វើក៏ដើម្បីគ្រួសារនេះដែរ ខ្ញុំដឹងម៉ាក់ខាងដែលខ្ញុំធ្វើឲ្យម៉ាក់ត្រូវលាឈប់ធ្វើឲ្យម៉ាក់ត្រូវចេញពីអេវ៉ាគឺម៉ាក់ចង់សងសឹកខ្ញុំម៉ាក់ចូលចិត្តអាទីណាម៉ាក់ចង់ឲ្យនាងចាប់ផ្ដើមជាថ្មីម៉ាក់នឹងតួកាយសាហាវនៅក្នុងរឿងភាគចិននោះតើមានអីខុសគ្នាទេ អូននិយាយស្អីអូនដេញម៉ាក់ចេញពីអែលវ៉ាជាញើសឈាមរបស់ម៉ាក់មិនក៏អូនដេញគាត់អូនជាកូនប្រសាររបៀបណា មែនអូនមិនសមធ្វើជាកូនប្រសាររបស់អ្នកណាទេក៏មិនសមធ្វើជាប្រពន្ធគេដែរម៉ាក់បងនិយាយដល់ផ្ទាល់ថាគាត់មិនចូលចិត្តខ្ញុំជាកូនប្រសារទេពេលនេះខ្ញុំក៏ឃើញថាបងមិនចូលចិត្តខ្ញុំជាប្រពន្ធដែរពួកយើងលែងគ្នាទេ